សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះ admin មកបង្ហាញមុខទៀតហើយហើយថ្ងៃនេះ admin កំពុងតែរៀបចំចំណីដើម្បីឲ្យក្មេងតូចរបស់យើងស៊ីណាហើយប្រភេទចំណីនេះធ្វើឲ្យក្មេងតូចយើងឆាប់ធំទៅដើម្បីញាស់សឹកយើងយកទៅលក់បន្ត ហើយនេះជាប្រភេទមាន់ចិញ្ចឹមយកពងហើយឃើញដឹងកូនណាកូនណីខ្លះទេស្បល់លឿងហ្មងណាហើយ គេនៅក្រោមពូពណ៌លឿងខ្ចីញញហ្នឹងយើងដាក់ក្អមដាក់អីដាក់អំពូដាក់អីដើម្បីឲ្យមានកម្ដៅក្ដៅអ៊ុនអ៊ុនដោយមានភាពកក់ក្ដៅដើម្បីមេទូរបស់យើងល្ងាហើយពេលដែលល្ងាគឺឈ្មោះរកគ្នានេះសិតតែប្រភេទមាន់ចិញ្ចឹមយកពងណាឥឡូវបានពី3សប្តាហ៍ចាប់ដើមដោះឡាបហើយហើយអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេខ្លីៗដើម្បីឲ្យបងប្អូនមើលលេងអរគុណបងប្អូនអរគ្នា។